សូមស្វាគមន៍សម្រាប់ការចូលមកកាន់ឆានែល វាគឺជាសត្វបំមានញឹកនិងមានការឧស្សាហ៍ព្យាយាមខ្ពស់ជាមួយនឹងការងារដែលត្រូវអាស្រ័យទៅលើភាពជំនាញនិងការប៉ិនប្រសប់ទេពកោសលនិងលក្ខណៈពិសេសនៃអវយវៈដែលអំណោយផលពីធម្មជាតិអ្នកវិទ្យាសាស្ត្រផ្នែកជីវវិទ្យាបានឲ្យដឹងថាត្រសេះអាចចោះដើមឈើបានពី 8,000 ទៅ 10,000 ពាន់ដងក្នុងមួយថ្ងៃ នៅពេលដែលអ្នកនៅក្នុងព្រៃហើយបានលើសំឡេងដូចគេគោះដើមឈើក្នុងល្បឿនប្រមាណជាដប់ដងក្នុងមួយវិនាទីនោះគឺជាព្រឹត្តិកម្មរបស់សត្វត្រសេះឈ្មោលដែលវាបង្ហាញអំពីភាពស្ទាត់ជំនាញរបស់ខ្លួននិងដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីសត្វញីផងដែរឈ្មោះសត្វត្រសេះទំនងជាចាស់បុរាណសន្មតហៅដោយប្រដូចចំពោះរបស់វាទៅនឹងចបត្រសេះ ដែលធ្វើអំពីដែកថែបមានភាពរឹងមាំប្រើសម្រាប់ជីកដីរឹងកោះថ្មឬកោះគល់ឈើជាដើមលក្ខណៈពិសេសរបស់សត្វត្រសេះចំពោះមានប្រវែង 6 សង់ទីម៉ែត្រនៅខាងចុងមានសភាពដូចជាមុខពន្លាខួរក្បាលសត្វត្រសេះមានប្រព័ន្ធទប់លំនឹងមិនអោយមានផលប៉ះពាល់នៅពេលដែលវាប្រើកម្លាំងកនិងទម្ងន់ក្បាលប្រៀបដូចជាមនុស្សប្រើញញួរ ជើងមានក្រញាំដ៏រឹងមាំដែលមានក្រចកមុតស្រួចសម្រាប់ភ្ជាប់ខ្លួនទៅនឹងដើមឈើកន្ទុយពីសរសៃមានលក្ខណៈរឹងនិងវែងក្នុងការទប់លំនឹងខ្លួនអណ្ដាតមានប្រវែង 20 សង់ទីម៉ែត្រនៅខាងចុងមានសភាពស្អិតជាឧបករណ៍សម្រាប់ចាប់ចំណីដែលនៅក្នុងរន្ធឈើជ្រៅៗពងសត្វត្រសេះអាចញាស់បានក្នុងរយៈពេល 2-13 ថ្ងៃ